សួស្តីបងប្អូនមុខម្ហូបយើងថ្ងៃនេះគឺចាក់បាញ់ឆាវហ្នឹងគឺមានម្សៅខ្សាយហ្នឹងមួយកញ្ចប់ចាហើយនឹងម្សៅពោតហ្នឹង4ស្លាបព្រាបាយមានពងទាមានម្សៅស៊ុបមាន់មានប្រេងខ្យងមានខ្ទឹមបារាំងហើយមានខ្ទិះដូងមានដូងលីងបង្គាស្រស់ហើយនឹងសាច់ជ្រូកហ្នឹងខ្ញុំចិញ្ច្រាំហើយបងប្អូននឹងមុខធ្វើបាញ់ឆាវហើយចំណែកទឹកត្រីវិញគឺមានទឹកត្រីមានទឹកក្រូចឆ្មាមានស្ករសមានទឹកកូកូទឹកខ្មេះខ្ទឹមក្រហមម្ទេសក្រហមខ្ទឹមសនិងប៊ីចេងចាឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមលាយម្សៅបាញ់ឆាវសិនចាម្សៅបាញ់ឆាវនេះគឺមួយកញ្ចប់ចាខ្ញុំដាក់ចូលទាំងអស់ហើយនឹងម្សៅពោត4ស្លាបព្រាបាយបងប្អូនចាហើយនឹងពងទា2ខ្ញុំដាក់ចូលខ្សែស៊ុប1ស្លាបព្រាខ្ទិះដូងនេះស្រេចលើបងប្អូនទេបងប្អូនចង់ដាក់ចង់ឈ្ងុយដាក់ឲ្យច្រើនបន្តិចទៅច្បល់វាឲ្យវាចូលគ្នាសិនទឹក2ខាប់បើចំនួន2ខាប់ហ្នឹងខ្ញុំអត់ទាន់ដាក់ទាំងអស់ទេបងប្អូនខ្ញុំទុកសិនខ្ញុំលាយ1ខាប់ក្នុងមុនសិនលាយវាឲ្យសព្វសិនបងប្អូនរួចហើយខ្ញុំដាក់ម្សៅល្មៀតចូលសិនបងប្អូនឲ្យវាចូលជាតិនេះចូលក្នុងម្សៅល្មៀតហ្នឹងខ្ញុំដាក់1ស្លាបព្រាបាយមកហើយបងប្អូនខ្ញុំថែមមកចាំមេខ្ញុំថាទឹកខ្ញុំទៅដាក់បាន1ខាប់ឥឡូវនេះទឹកអ៊ុនខ្ញុំដាក់ចូល1ខាប់ទៀតចាហើយនេះsparkly water ទឹកពពុះហ៎បងប្អូនទឹកពពុះ1ខាប់ចូលក្បៀសវាស្អាតហើយខ្ញុំក្របវាទុកចោល1ឡែកចាទុកចោលវាប្រហែលជា1ម៉ោងចាឥឡូវនេះខ្ញុំនឹងលាយទឹកត្រីខ្ញុំហាន់ខ្ទឹមសិនឥឡូវខ្ញុំហាន់ខ្ទឹមក្រហមទុកម្លែកទៀតម្ទេសនេះមិនសូវជាហឹរទេបងប្អូនប៉ុន្តែបើសិនជាចូលចិត្តដាក់ច្រើនឬក៏តិចស្រេចលើបងប្អូនចង់ដាក់ប៉ុណ្ណាចាហើយនឹងការ៉ុតនេះខ្ញុំឈូសវាបងប្អូនកាត់វាបន្តិចកុំឲ្យវាវែងពេកឥឡូវខ្ញុំលាយទឹកត្រីក្នុងទឹកត្រីហ្នឹងគឺទឹកត្រីកន្លះខាប់
ទឹកក្រូចឆ្មាលាយក្រូចឆ្មាសុទ្ធมันឆ្ងាញ់មុតដូចលាយជាមួយនឹងទឹកខ្មេះទេចាឥឡូវខ្ញុំលាយទឹកខ្មេះកន្លះកាប់ចាស្កកន្លះកាប់ប៊ីចេងមួយចឹបបងប្អូននេះខ្ញុំដាក់ទឹកដូងទឹកខូកូប៉ុន្តែខ្ញុំចូលចិត្តលាយទឹកត្រីលាយខ្ញុំចូលចិត្តដាក់ទឹកខូកូឬក៏ទឹកដូង1 2លាយហើយចា3ចារួចហើយខ្ញុំដាក់ទឹកអស់ហ្នឹងបងប្អូនដែលខ្ញុំបានចិញ្ច្រាំហ្នឹងបងប្អូនដាក់ចូលទឹកអស់ទៅប៉ុណ្ណឹងបងប្អូនរួចជាការស្រេចខ្ញុំទុកមួយឡែកឥឡូវខ្ញុំចាប់ផ្ដើមធ្វើគ្រឿងស្នូលសាច់ជ្រូកខ្ញុំចិញ្ច្រាំហើយឥឡូវនេះខ្ញុំយកបង្គាខ្ញុំហាន់វាមកចំណិតទូចហាន់ចាញ់មកឲ្យអស់មកឥឡូវចាប់ផ្ដើមហាន់ខ្ទឹមបារាំងមិនឲ្យស្ដើងពេកទេបងប្អូនស្ដើងពេកដាក់ទៅវាឆាប់រលួយអូខេដាក់ចូលមកហើយខ្ញុំបំបែកវាមើលសាច់អស់ក្តៅហើយដូច្នេះខ្ញុំដាក់ខ្លាញ់ដាក់តន្តិចបានហើយបងប្អូនលីងខ្ទឹមឲ្យវាឈ្ងុយបន្តិចសិនចាក់សាច់ចូលបង្គាទុកមាន់បន្តិច1 teaspoon ណាបងប្អូនខ្ញុំដាក់ខ្ទឹមបារាំងខ្ញុំដាក់ដូងហើយបងប្អូនខ្ញុំបិទភ្លើងបងប្អូនឥឡូវខ្ញុំលាបខ្លាញ់អត់អីលាបចាក់បញ្ឆាហើយអូខេឥឡូវខ្ញុំកូរម្សៅខ្ញុំទុករយៈពេល1 ម៉ោងហើយបងប្អូនចាវាប្រហែលជា1 minutt 2 minutt ទេបងប្អូនចាដើម្បីឲ្យម្សៅហ្នឹងវាឆ្អិនបន្តិចឥឡូវប្រហែល2 minutt ហើយបងប្អូនខ្ញុំបើកមើលសិនខ្ញុំដាក់ស្នូលនេះបងប្អូនស្នូលហើយខ្ញុំដាក់សណ្តែកបណ្ដុះក្របវាបន្តិចឲ្យវាសណ្តែកបណ្ដុះឲ្យវាទន់បន្តិចចាហើយឲ្យម្សៅហ្នឹងវាក្រៀមបន្តិចសិនចា
Tôi nhé bao con tôi cà lạt yeah đang cà lạt lọn á anh lấy kèm kèm ní việc cream hay bông bông khơi cà hòm á chà cà hòm bông cà lạt rồi lấp lọn á phân ní lọn á bông bông lấy chân hạt được những mình to chạy chân bông bông to tay phải ăn mà xài mùi nét tí cài máu tiếp tục ở viên tí tiệt ở viên cream là bao nhiêu tiệt xuống chả bông bông thêm flip đĩa cho mặt đặt này tí ní chả hai cho mình to chặt tiệt đấy bánh chai bông ổn anh ấy phải sạc nít chú á bông ổn nhanh nha sạc năng hình cha chí bánh chai vô snow thòng mà tật trầy bông ổn okay. Tật trầy đó em chú hơi tịch tịch bộ bọc trong bàn hơi tịch tịch thay mà tịch tịch đó bàn tay thì nhắm hơi khăn ngặt bàn nên nó nhắm đặt tập bàn này chà chung ngôi bằng ổn chung ngôi tật trầy chà tật trầy á lê tam có môn để khi nhắm prap cứ là mò chứ ngay tam ở đâu bằng ổn bánh trái là bác khi nhắm tới ngày ní cứ miền tập bàn nghe bằng ổn chà chà rồi chứ nè nhắm nên khi xong chùm riệp lía chụp kia khai cao tiệt chà bye bye bong ổn chụp kia khai cao ơi